អ្នកជំនាញខាងសារព័ត៌មានស្វាគមន៍ការបើកទលាយឲ្យអ្នកពាក់ព័ន្ធចូលរួមធ្វើវិសោធនកម្មច្បាប់របបសារព័ត៌មានរបស់ក្រសួងព័ត៌មាននៅពេលនេះលោកប្រាជេវរាយការណ៍ការប្រកាសចង់បានទស្សនៈអ្នកពាក់ព័ន្ធផ្នែកសារព័ត៌មានចូលរួមផ្ដល់គំនិតដើម្បីកែប្រែឬធ្វើវិសោធនកម្មច្បាប់ស្ដីពីរបបសារព័ត៌មានរបស់ក្រសួងព័ត៌មានបែបនេះខណៈដែលក្រសួងថាដល់ពេលដែលត្រូវកែច្បាប់របបសារព័ត៌មានជាថ្មីអ្នកនាំពាក្យក្រសួងព័ត៌មានថ្លែងអះអាងថាការរុះរើច្បាប់របបសារព័ត៌មានឲ្យក្លាយជាច្បាប់ថ្មីគឺជាការឆ្លើយតបទៅនឹងការវិវត្តនៃវិស័យសារព័ត៌មានឲ្យក្រុមអ្នកកាសែតដឹងកាលពីថ្ងៃទី16ខែសីហាកន្លងទៅអនុរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងព័ត៌មានលោកអុកកឹមសេងលើកឡើងថាក្រសួងត្រូវការដៃគូក្រៅរដ្ឋាភិបាលក្នុងការចូលរួមផ្ដល់មតិយោបល់នៃដំណើរការកែប្រែច្បាប់នេះលោកបញ្ជាក់ថាការធ្វើវិសោធនកម្មមិនមែនជាការបង្កើតការគៀបសង្កត់លើស្ថាប័នសារព័ត៌មានទេប៉ុន្តែគឺជាការធ្វើច្បាប់យ៉ាងណាឲ្យស្របទៅនឹងការរីកចម្រើននៃបច្ចេកវិទ្យាសារព័ត៌មានជារួមយើងបានមកមតិគ្នាថាមានការចាំបាច់ដែលត្រូវរៀបចំធ្វើវិសោធនកម្មច្បាប់ហ្នឹងក៏ដូចជារៀបចំបែបបទនានាដែលតម្រូវឲ្យអ្នកសារព័ត៌មានជាបុគ្គលក្តីជានីតិបុគ្គលក្តីដើម្បីអនុវត្តទាំងអស់គ្នាឲ្យស្របទៅតាមច្បាប់ទម្លាប់នៅក្នុងប្រទេសកម្ពុជាទោះយ៉ាងណាមន្ត្រីរដ្ឋាភិបាលរូបនេះមិនទាន់ប្រាប់ពីដំណើរថានឹងកែប្រែមាត្រាណាខ្លះឬបន្ថែមចំណុចណាខ្លះនៅឡើយទេលោកគ្រាន់តែបញ្ជាក់ថាច្បាប់ថ្មីនៅតែធានាសិទ្ធិសេរីភាពរបស់អ្នកសារព័ត៌មានដដែលដោយអ្នកសារព័ត៌មាននៅតែអាចលាក់ប្រភពនិងគ្មានការត្រួតពិនិត្យពីស្ថាប័នរដ្ឋមុនការផ្សាយនោះទេនាយកវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាផ្នែកសារព័ត៌មានលោកមឿនឈិនរិទ្ធនិយាយថាលោកគាំទ្រចំពោះការបើកទូលាយរបស់ក្រសួងព័ត៌មានឲ្យអ្នកពាក់ព័ន្ធចូលរួមផ្ដល់មតិយោបល់ក្នុងការកែច្បាប់អ្នកធ្វើការផ្នែកសារព័ត៌មានរូបនេះសង្កេតឃើញថាច្បាប់របបសារព័ត៌មានសពថ្ងៃមានមាត្រាខ្លះផ្ដល់សេរីភាពដល់អ្នកសារព័ត៌មានរួចហើយប៉ុន្តែមាត្រាផ្សេងទៀតមានការចែងទូលាយពេកជាឧទាហរណ៍ការហាម5ការសរសេរប៉ះពាល់សន្តិសុខជាតិស្ថិរភាពនយោបាយនិងសណ្ដាប់ធ្នាប់សាធារណៈដែលការហាមឃាត់នេះមិនបាននិយាយថាព័ត៌មានប្រភេទណាប៉ះពាល់ដល់សន្តិសុខជាតិស្ថិរភាពនយោបាយឬសណ្ដាប់ធ្នាប់សាធារណៈនោះទេអញ្ចឹងអ្វីដែលយើងចង់បាននោះគឺចង់បានឲ្យមានការផ្ដល់និយមន័យជាក់លាក់ដើម្បីឲ្យអ្នកសារព័ត៌មានយើងងាយស្រួលនឹងអនុវត្តតាមនិងជៀសវាងនៅការបង្កឲ្យមានកំហុសឆ្គងក្នុងការស្ថិរព័ត៌មានរបស់យើងច្បាប់របបសារព័ត៌មានដែលបានបង្កើតតាំងពីឆ្នាំ1995មកដល់ពេលនេះត្រូវបានអ្នកនាំពាក្យក្រសួងព័ត៌មានលោកអុកកឹមសេងលើកឡើងថាមិនបានក្តោបទូលំទូលាយលើសារព័ត៌មានសពថ្ងៃទេខណៈច្បាប់នេះនិយាយត្រឹមតែការបោះពុម្ពផ្សាយព័ត៌មានលើក្រដាសប៉ុន្តែបច្ចុប្បន្ននេះវិស័យសារព័ត៌មានរីកចម្រើនការផ្សាយរបស់ប្រព័ន្ធផ្សព្វផ្សាយតាមប្រព័ន្ធអ៊ីនធឺណិតដែលអាចផ្សាយជាអក្សរសំឡេងរូបភាពនិងជាវីដេអូថែមទៀតផងខ្ញុំប្រាជេវអាស៊ីសេរីភ្នំពេញបាទលោកនាងជាទីមេត្រីវិទ្យាស្ថានជាតិប្រជាធិបតេយ្យហៅកាត់ជាភាសាអង់គ្លេសថា NDI បដិសេធថាខ្លួនមិនបានលំអៀងទៅរកគណៈបកនយោបាយណាមួយឡើយក្នុងការបំពេញមុខងាររបស់ខ្លួននៅកម្ពុជាការបដិសេធនេះបន្ទាប់ពីសារព័ត៌មានក្នុងស្រុកមួយដែលស្និទ្ធស្នាលនឹងរដ្ឋាភិបាលរាយការណ៍ថាវិទ្យាស្ថានជាតិប្រជាធិបតេយ្យបានរៀបចំយុទ្ធសាស្ត្រជួយគណៈបកសង្គ្រោះជាតិដើម្បីផ្ដួលរំលំគណៈបកប្រជាជនកម្ពុជាក្នុងការបោះឆ្នោតឆ្នាំ2018ខាងមុខលោកយាងសុជាមេតារាយការណ៍វិទ្យាស្ថានជាតិប្រជាធិបតេយ្យ NDI អះអាងថាពួកគេគឺជាស្ថាប័នឯករាជ្យមិនលំអៀងនិងជាដៃគូរបស់គណៈបកនយោបាយទាំងអស់មិនថាបកកណ្ដាលអំណាចឬបកប្រឆាំងឡើយឆ្លើយតបទៅនឹងសំណួររបស់អាស៊ីសេរីតាមសារអេឡិចត្រូនិកនៅថ្ងៃទី17សីហានាយកកម្មវិធីវិទ្យាស្ថានជាតិប្រជាធិបតេយ្យប្រចាំកម្ពុជាលោក John Kavano បញ្ជាក់ថាការងាររបស់ NDI គឺផ្ដោតទៅលើការពង្រឹងដំណើរការប្រជាធិបតេយ្យដែលនាំមកនូវផលប្រយោជន៍សម្រាប់គ្រប់គណៈបកនយោបាយនិងពលរដ្ឋកម្ពុជាការចេញមុខបកស្រាយភ្លាមរបស់មន្ត្រី NDI នេះគឺបន្ទាប់ពីសារព័ត៌មានក្នុងស្រុកមួយឈ្មោះ Fresh News បានផ្សព្វផ្សាយជាបន្តបន្ទាប់តាំងពីយប់ថ្ងៃទី16សីហាថា NDI បានរៀបចំយុទ្ធសាស្ត្រជួយបកប្រឆាំងដើម្បីផ្ដួលរំលំបកកណ្ដាលអំណាចបណ្ដាញសារព័ត៌មាននេះអះអាងថាតាមរយៈឯកសារបណ្ដុះបណ្ដាលរបស់ NDI រៀបចំសម្រាប់គណៈបកសង្គ្រោះជាតិនៅខែមីនាឆ្នាំ2017ដែលពួកគេទទួលបានតាមរយៈការបែកធ្លាយនៅលើបណ្ដាញសង្គម Facebook របស់ឈ្មោះកូនខ្មែរគឺបង្ហាញពីផែនការទុច្ចរិតរបស់ NDI ក្នុងការរៀបចំយុទ្ធសាស្ត្រនិងល្បិចកលសម្រាប់ជួយគណៈបកសង្គ្រោះជាតិដើម្បីយកឈ្នះបកកណ្ដាលអំណាចយុទ្ធសាស្ត្រនោះគឺ NDI បានណែនាំបកប្រឆាំងឲ្យប្រើពាក្យស្លោកជាផ្លូវការនិងជំរុញឲ្យឃោសនាតគ្នាថា
គណៈបក្សសង្គ្រោះជាតិនឹងឈ្នះក្នុងការបោះឆ្នោតឆ្នាំ2018ខាងមុខតាមរយៈការប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយដែលគេចោទថាតែងវាយប្រហារលើរដ្ឋាភិបាលមានដូចជាកាសែត The Cambodia Daily កាសែតភ្នំពេញប៉ុស្តិ៍និងវិទ្យុដែលទទួលលុយពីប្រទេសមហាអំណាចមួយចំនួនជាដើមហើយថាបើគណៈបក្សសង្គ្រោះជាតិនៅតែចាញ់ទៀតនោះវានឹងធ្វើឲ្យពលរដ្ឋយល់ថាគឺមកពីបកកណ្ដាលអំណាចជាអ្នកបោកប្រាស់ព័ត៌មាន Fresh News ដដែលក៏បានផ្សព្វផ្សាយដោយស្រង់សម្ដីមន្ត្រីក្រសួងមហាផ្ទៃម្នាក់ដែលអះអាងថាតាំងពីមានសកម្មភាពការងារនៅកម្ពុជារហូតមកវិជាស្ថានជាតិប្រជាធិបតេយ្យមិនដែលបានចុះបញ្ជីនៅក្រសួងមហាផ្ទៃនោះទេទោះជាយ៉ាងណាអាស៊ីសេរីមិនទាន់អាចតាក់ទងแนะនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រដើម្បីសុំការបញ្ជាក់បន្ថែមពីបញ្ហានេះបាននៅឡើយទេនៅថ្ងៃទី17សីហាឆ្លើយតបទៅនឹងការចោទប្រកាន់ទាំងអស់នេះនាយកកម្មវិធីវិជាស្ថានជាតិប្រជាធិបតេយ្យប្រចាំកម្ពុជាលោក John Kavanaugh ឲ្យដឹងថាចាប់ពីខែមករាដល់ខែមេសាឆ្នាំ2017វិជាស្ថានជាតិប្រជាធិបតេយ្យបានផ្ដល់ការបណ្ដុះបណ្ដាលមិនត្រឹមតែសម្រាប់គណៈបក្សសង្គ្រោះជាតិនោះទេគឺបានបណ្ដុះបណ្ដាលទាំងគណៈបក្សប្រជាជនកម្ពុជានិងគណៈបក្សនយោបាយតូចៗចំនួន3ផ្សេងទៀតទៅលើប្រធានបទផ្សេងៗគ្នាជាច្រើនដើម្បីពង្រឹងគណៈបក្សនយោបាយទាំងនោះលោកថា NDI បានផ្ដល់ឲ្យបកនយោបាយនីមួយៗនៅឱកាសបង្ហាញនៅបញ្ហាដែលពួកគេកំពុងជួបប្រទះហើយចង់ទទួលការបណ្ដុះបណ្ដាលបែបណានោះលោក John Kavanaugh បន្តថារយៈពេលជាង25ឆ្នាំមកនេះ NDI បានធ្វើការងារក្នុងនាមជាដៃគូជាមួយបកនយោបាយជាមួយតំណាងរាស្ត្រអង្គការសង្គមស៊ីវិលនិងពលរដ្ឋកម្ពុជាដើម្បីលើកកម្ពស់អភិបាលកិច្ចប្រកបដោយតម្លាភាពនិងការចូលរួមក្នុងវិស័យនយោបាយរបស់គ្រប់ភាគីដើម្បីបម្រើនូវអត្ថប្រយោជន៍សម្រាប់ពលរដ្ឋកម្ពុជាលោកថាចាប់តាំងពីឆ្នាំ2015មក NDI កំពុងអនុវត្តកម្មវិធី4ឆ្នាំបន្តទៀតរបស់ខ្លួនក្នុងការពង្រឹងតួនាទីរបស់ពលរដ្ឋក្នុងវិស័យនយោបាយបង្កើតបរិយាកាសចូលរួមក្នុងវិស័យនយោបាយប្រកបដោយន័យស្ថាបនារបស់ពលរដ្ឋនិងជំរុញឲ្យមានការទទួលខុសត្រូវរបស់រដ្ឋាភិបាលកាន់តែទូលំទូលាយថែមទៀតតាក់ទងទៅនឹងការចុះបញ្ជីវិញលោក John Kavanaugh អះអាងថា NDI បានដាក់ពាក្យស្នើសុំចុះបញ្ជីទៅក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិតាំងពីខែកញ្ញាឆ្នាំ2016លោកបញ្ជាក់ថា NDI កំពុងរងចាំការពិនិត្យការចុះបញ្ជីឡើងវិញរបស់រដ្ឋាភិបាលកម្ពុជាខ្ញុំយាសុជីមេតាអាស៊ីសេរីភ្នំពេញបាទលោកនាងជាទីមេត្រីចៅក្រមសាលាដំបងខេត្តក្រចេះកាលពីម្សិលមិញសម្រាប់ឃុំខ្លួនមន្ត្រីរដ្ឋបាលព្រៃឈើឆ្លូម្នាក់ឈ្មោះខួនជីវិនពីបទចម្រិតទារប្រាក់ពលរដ្ឋដឹកជញ្លង់ម្រេចក្នុងស្រុកស្នួលខេត្តក្រចេះដោយការចៅក្រមសាលាដំបងខេត្តក្រចេះលោកញិលប៊ុនលីបញ្ជាក់ថាលោកខួនជីវិនត្រូវបានឃុំខ្លួនបណ្ដោះអាសន្ននៅពន្ធនាគារខេត្តក្រចេះពីបទរំលោភអំណាចអង្គភាពប្រឆាំងអំពើពុករលួយបានចាប់ខ្លួនលោកខួនជីវិនកាលពីល្ងាចថ្ងៃទី16ខែសីហាក្រោយបីធ្លាយវីដេអូលើបណ្ដាញសង្គម Facebook បង្ហាញថាមន្ត្រីរូបនេះបានជិះរថយន្តទំនើបមួយគ្រឿងចុះចម្រិតទារប្រាក់ពីពលរដ្ឋដែលដឹកជញ្លង់ម្រេចតាមរថយន្តដឹកឈើចំនួន3គ្រឿងក្នុងអំឡុងខែមេសានិងខែឧសភាកន្លងទៅក្នុងភូមិសាមគ្គីឃុំស្វាយជ្រះស្រុកស្នួលចាលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington អង្គការសង្គមស៊ីវិលជំរុញឲ្យសមត្ថកិច្ចបើកការស៊ើបអង្កេតករណីពុករលួយនៃក្រុមគ្រួសាររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលអង្គការ Global Witness បានចេញរបាយការណ៍បង្ហាញពីជំនួញជាប្រព័ន្ធរបស់មេដឹកនាំកម្ពុជានេះកាលពីឆ្នាំ2016លោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះនាពេលបន្តិចទៀតនេះបាទធនាគារពិភពលោកលើកឡើងថារយៈពេល2ទសវត្សរ៍ចុងក្រោយនេះស្ថានភាពសេដ្ឋកិច្ចកម្ពុជាបានស្ទុះងើបឡើងគួរឲ្យកត់សម្គាល់ចាប់ពីការកាត់បន្ថយភាពក្រីក្រការបង្កើតការងារនិងកំណើនសេដ្ឋកិច្ចក៏ប៉ុន្តែអ្នកសេដ្ឋកិច្ចនៃធនាគារនេះរកឃើញពីបញ្ហាប្រឈមដែលកំពុងគំរាមកំហែងដល់សុខភាពសេដ្ឋកិច្ចកម្ពុជាដូចជាភាពលំបាកក្នុងការធ្វើអាជីវកម្មគុណភាពអប់រំនៅទន់ខ្សោយនិងភាពរិចរិលនៃធនធានធម្មជាតិដែលបញ្ហាទាំងនេះតម្រូវឲ្យមានការចាត់វិធានការទប់ស្កាត់ដើម្បីរក្សាបាននូវកំណើនរឹងមាំនិងមាននិរន្តរភាពលោកសានសែលរាយការណ៍ធនាគារពិភពលោកក៏សម្គាល់ថាការនាំចេញសម្ភារបំពាក់និងវិស័យទេសចរបានចូលរួមចំណែកខ្លាំងក្នុងការជំរុញកំណើនសេដ្ឋកិច្ចប្រទេសកម្ពុជាដែលមានអត្រាកំណើនជាមធ្យម 7.6% ចាប់ពីឆ្នាំ1994ដល់ឆ្នាំ2015តាមរយៈកំណើននេះការងារចំនួនប្រមាណ 3 លាន 6 សែនកន្លែងក្នុងវិស័យឧស្សាហកម្មនិងសេវាកម្មត្រូវបានបង្កើតឡើងក្នុងរយៈពេលជាង20ឆ្នាំមកនេះហើយវាបានកាត់បន្ថយអត្រាពលរដ្ឋដែលរស់នៅក្រោមបន្ទាត់ភាពក្រីក្រពី 47.8% នៅឆ្នាំ2007មក 13.5% កាលពីឆ្នាំ2015
បន្ថែមលើនេះកម្ពុជាបានសម្រេចគោលដៅមួយចំនួននៃផែនការសកលដូចជាការកាត់បន្ថយភាពក្រីក្រនិងអត្រាមរណៈរបស់មាតាបានជាងពាក់កណ្ដាលហើយការចូលរៀនថ្នាក់បឋមសិក្សាក៏សម្រេចបានស្ទើរជិតគោលដៅដែលបានកំណត់ព្រមទាំងការរីកចម្រើនគួរឲ្យកត់សម្គាល់នៃការប្រយុទ្ធប្រឆាំងនឹងជំងឺអេដស៍មេរោគអេដស៍កាលពីឆ្នាំ2015កម្ពុជាត្រូវបានដំឡើងឋានៈពីប្រទេសមានប្រាក់ចំណូលទាបទៅជាប្រទេសមានប្រាក់ចំណូលមធ្យមកម្រិតទាបប្រាក់ចំណូលប្រចាំឆ្នាំរបស់ប្រជាជនម្នាក់នៅឆ្នាំ1994មាន$300សហរដ្ឋអាមេរិកឡើងដល់$1070នៅឆ្នាំ2015របាយការណ៍ទិន្នន័យរួមស្ដីពីកម្ពុជាការរក្សាកំណើនរឹងមាំដើម្បីប្រយោជន៍ទាំងអស់គ្នាដែលធនាគារពិភពលោកទើបចេញផ្សាយលើកឡើងថាខណៈការរីកចម្រើននេះកម្ពុជាកំពុងពើប្រទះនឹងបញ្ហាថ្មីៗដាក់សម្ពាធឲ្យកម្ពុជារកកត្តាថ្មីៗដើម្បីរក្សាលំនឹងនិងកំណើនសេដ្ឋកិច្ចប្រកបដោយចីរភាពរឹងមាំលោក Miguel A. Sanchez អ្នកនិពន្ធម្នាក់ក្នុងចំណោមអ្នកនិពន្ធរបាយការណ៍ផ្សេងទៀតថ្លែងក្នុងសន្និសីទសារព័ត៌មាននៅថ្ងៃទី17សីហានារាជធានីភ្នំពេញថាការដែលកម្ពុជាឡើងឋានៈជាប្រទេសមានប្រាក់ចំណូលមធ្យមកម្រិតទាបមានន័យថាការអនុគ្រោះផ្នែកពាណិជ្ជកម្មឬពន្ធគយសម្រាប់ការនាំចេញនិងការទទួលបានប្រាក់ជំនួយពីបរទេសនឹងត្រូវកាត់បន្ថយជាបណ្ដាកម្ពុជានឹងត្រូវបង្កើនផលិតភាពការងារនៅពេលមានការដំឡើងប្រាក់ខែបុគ្គលិកដើម្បីឈរប្រកួតប្រជែងនឹងទីផ្សារក្បែរខាងទិន្នន័យរបស់ធនាគារពិភពលោកបានបង្ហាញថាកម្រិតផលិតភាពសម្លៀកបំពាក់របស់កម្ពុជានៅខ្សោយជាងប្រទេសបង់ក្លាដេសហ្វីលីពីនថៃនិងវៀតណាមឧបសគ្គមួយទៀតនោះគឺការចាប់ផ្ដើមអាជីវកម្មនៅប្រទេសកម្ពុជាស្ថិតក្នុងចំណាត់ថ្នាក់លេខ180ក្នុងចំណោម185ឧទាហរណ៍អ្នករកស៊ីនៅប្រទេសកម្ពុជាត្រូវការពេលចំនួន47ថ្ងៃតែនៅប្រទេសតំបន់អាស៊ីបូព៌ានិងប៉ាស៊ីហ្វិកត្រូវការរយៈពេលជាមធ្យម 25.9 ថ្ងៃការសិក្សារបស់ប្រជាជនកម្ពុជាដែលជាមូលធនមនុស្សនៅមានកម្រិតទាបជាខ្លាំងជាក់ស្ដែងនៅកម្ពុជាអត្រាបញ្ចប់ការសិក្សាមធ្យមសិក្សាបឋមភូមិឬថ្នាក់ទី9មាន 43% នៅឆ្នាំ2013ធៀបនឹង 71% នៃប្រទេសដែលមានចំណូលមធ្យមកម្រិតទាបដទៃទៀតហើយការវិតម្លៃថ្នាក់ជាតិអំពីសមិទ្ធផលរបស់សិស្សបានរកឃើញថាសិស្សថ្នាក់ទី6ចំនួន 39% មានពិន្ទុទាបចំពោះសមត្ថភាពអានជាភាសាខ្មែរកម្រិតបឋមការប្រែប្រួលអាកាសធាតុនិងការសឹករីករាលធម្មជាតិក៏បានបង្កហានិភ័យដល់និរន្តរភាពសេដ្ឋកិច្ចការប៉ាន់ស្មាននៅឆ្នាំ2016របស់អង្គការឃ្លាំមើលអាល្លឺម៉ង់រកឃើញថាការខូចខាតជាមធ្យមពីគ្រោះមហន្តរាយមានតម្លៃប្រមាណ$235លានសហរដ្ឋអាមេរិកធនាគារពិភពលោកអះអាងថាសម្បត្តិធម្មជាតិរបស់ប្រទេសកម្ពុជាកំពុងត្រូវបានរិចរឹលយ៉ាងឆាប់រហ័សដោយសារសកម្មភាពសេដ្ឋកិច្ចដែលគ្មាននិរន្តរភាពដើម្បីជួយឲ្យសេដ្ឋកិច្ចកម្ពុជាបន្តរឹងមាំនិងនិរន្តរភាពសម្រាប់ផ្ដល់ប្រយោជន៍ដល់ប្រជាជនកម្ពុជាខណៈការងើបឡើងនៃហានិភ័យទាំងនេះធនាគារពិភពលោកបានកំណត់គន្លងនិងវិធីសាស្ត្រមួយចំនួនសេតវិទូយល់ឃើញថាការបង្កើនភាពប្រកួតប្រជែងដូចជាការកាត់បន្ថយចំណាយនៃការបង្កើតនិងដំណើរការអាជីវកម្មនិងការជំរុញវិនិយោគសាធារណៈនិងឯកជនព្រមទាំងការពង្រឹងភាពរឹងមាំនៃវិស័យហិរញ្ញវត្ថុនិងការគ្រប់គ្រងម៉ាក្រូសេដ្ឋកិច្ចគឺជាគន្លឹះទី2ការវិនិយោគលើជំនាញតាមរយៈការលើកកម្ពស់ការទទួលស្គាល់យន្តការធានាគុណភាពអប់រំនៅកម្រិតមធ្យមសិក្សានិងឧត្តមសិក្សាការបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈបច្ចេកទេសនិងការកាត់បន្ថយបញ្ហាខ្វះអាហារូបត្ថម្ភក៏នឹងកែប្រែស្ថានភាពឲ្យប្រសើរឡើងអនុសាសន៍ចុងក្រោយគឺការរក្សានិងអភិវឌ្ឍធនធានធម្មជាតិនិងការពង្រឹងភាពធន់នឹងអាកាសធាតុដូចជាការគ្រប់គ្រងតំបន់និងព្រៃការពារប្រកបដោយចីរភាពនិងការអនុវត្តរបៀបវារៈរៀបចំផែនការទីក្រុងរឹងមាំធនាគារពិភពលោកបញ្ជាក់ថាការអនុវត្តនៅអនុសាសន៍កំណែទម្រង់និងកែលម្អការផ្តល់សេវាវិស័យសាធារណៈត្រូវការ